ចងបាវឡើងចិត្តប៉ុណ្ណឹងឯងនៅមានអ្នកមើលឃើញទៀតណាខ្ញុំគ្រាន់តែឃើញមនុស្សប៉ុណ្ណឹងខ្ញុំអត់សង្ឃឹមបាត់ខ្ញុំគិតថាអូយទិញគ្មានឈ្នះគេទេគ្រាន់តែធុង refill topping គេហ្នឹងបងប្អូនហើយឡើងទាំងប្រអប់ទាំងប្រអប់ហ្មងណាមួយរយៈមុនហ្នឹងខ្ញុំអត់ផុតទេក្នុង TikTok ក៏អ្នកណាក៏និយាយពីនៅច្បារអំពៅដែរជាពិសេសគឺកន្លែងលក់ milk tea ហ្នឹងហ្មងមែន topping គាត់ដល់កឲ្យហ្នឹងមិនដឹងថាតើនៅកន្លែងផ្សេងអញ្ចឹងដែរអត់ឬមកក៏មិនទេបងប្អូនព្រោះខ្ញុំមិនដែលទិញគ្រឿងចឹងចឹងញ៉ាំទេតែអានេះគុំញ៉ាំញឹកពេកបងប្អូនអើយមួយខែម្ដងឲ្យបានហើយកុំរាល់ថ្ងៃខ្លាចកាត់ជើងដែរហ្នឹងណាដល់ខ្ញុំនិយាយវវក្មេងៗមកថាខ្ញុំទៅប៉ែ review បែបភ្លាវភ្លាវទៀតតែមែនខ្លះញ៉ាំតែទឹកផ្អែមផ្អែមអត់ញ៉ាំទឹកសទឹកសុទ្ធផង ចាំអត់យូរឯងបងប្អូនតែមួយផ្លែតបានហើយព្រោះអ្នកធ្វើគាត់របៀបដូចគាត់ដឹងរបៀបដួសរបៀបចាប់ចឹងតែមួយផ្លែតបានហើយពីកែវនឹងអស់14000មកលើសាកនៅនឹងសិនអានេះទឹកទៀបហើយអានេះអឺតែទឹកដោះគោដូចជាមានតែបៃតងឯទៀតតែខ្ញុំសាកតែដោះគោព្រោះមកលើកដំបូងដែរតែតប៉ែធំមិញអស់14000នេះច្រឡំបាញ់លុយឲ្យគេ4 100000តែអត់អីទេពូគាត់ process លុយឲ្យយើងវិញភ្លាមភ្លាមឯងស្រួលដែរមើល ឈ្ងុយតែឈ្ងុយរបស់គេផ្អែមមកល្មមបងប្អូនចាំមកគាត់លក់ដាច់ខ្លាំងណាស់ឈ្ងុយតែអត់អត់ល្វីងតែខ្លាំងពេកទេតែគាត់របៀបសើសើដែរអូខ្ញុំមិនដែរញ៉ាំអញ្ចឹងអញ្ចឹងនេះអានេះស្អីគេឆេះមែនអឺដូចជាឈីកាហ្វេមិនហ្នឹងណា អូយស្អីខ្លះហ្នឹងច្បុកច្បល់មែនរសជាតិគេនេះរបៀបចំហួយទាំងអស់ហើយតុនតុនអូមិញផ្លេចឲ្យគាត់ថែមពុតឌីងឲ្យតែខ្ជិលចូលបងប្អូនអើយអឺវាសក់ស្រូវទៀតហឹមស្អីគឺខ្លះនេះដូចគ្រាប់មានហ្នឹងចង់និយាយចេះតែនោះផ្អែមល្មមតា topping គាត់ទាំងអស់ហ្នឹងគឺវាមានជាតិផ្អែមមកស្រាប់ហើយអញ្ចឹងញ៉ាំទៅវានៅតែផ្អែមដដែលប៉ុន្តែអានេះវារបៀបដូចបង្អែមដូចអីចឹង it's fine សម្រាប់ខ្ញុំផ្អែមប៉ុណ្ណឹងហ៎តែអ្នកផ្សេងខ្ញុំមិនដឹងឲ្យមួយមួយគេហៅមិនខ្លាំងបងប្អូន comment តិចមើលមិនបានតពណ៌ណានិយាយទៅវាជាតិទាំងអស់ហ្មងមិនមែនចេះមកសាបសាបឯ topping ហ្នឹងហើយ topping គេមួយមួយរសជាតិផ្សេងផ្សេងគ្នាទាំងអស់ហ្មង Yeah គ្រាន់តែថាអូយឆ្ងាយពីផ្ទះខ្ញុំដល់ហើយបងប្អូនចង់ញ៉ាំរាល់ថ្ងៃក៏ញ៉ាំមិនកើតដែរតែនេះញ៉ាំរាល់ថ្ងៃក៏មិនកើតដែរបងប្អូនអើយវាអឺវាមានជាតិផ្អែមអាហ្នឹងញ៉ាំទៅដូចសក់ស្រូវដូចអីមិនដឹងឯងឈប់ឈប់នេះអានេះខ្ញុំមិនដែលសូវឃើញគេថតទេពេលច្រើនគេថតតាតែគុជនេះតែដោះគោអានេះក្នុងនេះមានផាសិនមានទៀបប្រាំងអូយទៅមកញ៉ាំបដាថ្ងៃលិចបដាហ្មងអឺអូយ recommend ខ្លាំងខ្លាំងអ្នកដែលចូលចិត្តញ៉ាំទៀបប្រាំងខ្ញុំអត់នឹកស្មានថាវា good ដល់ខ្នាដហ្នឹងឯងបងប្អូន បែរមកល្មមហើយសំខាន់មានមានក្លិនឈ្ងុយមកពីទៀបប្រាំងហើយមានសាច់ទៀបប្រាំងហ្មងទៀតហើយឃើញផាសិនចឹងមែនតែផាសិនហ្នឹងអត់ធ្វើឲ្យលុបជាតិទៀបប្រាំងអីណាដាក់មកជាតិទៀបប្រាំងគេមកច្បាស់ច្បាស់ហ្មងអូយខ្ញុំទៅជាចូលចិត្តអានេះជាងតែទៅដោះគោដោយសារប្រហែលជាខ្ញុំមកញ៉ាំពេលល្ងាចមកតែខ្ញុំញ៉ាំអីហើយដល់ពេលចឹងខ្ញុំចង់មកអានេះវារបៀបលាងមាត់គ្រាន់តែខ្ញុំថា good ទៅប្តីខ្ញុំទាខ្លាំងបងប្អូននេះមើលដៃ Yeah អាហ្នឹង good ជាងណា recommend ខ្លាំងខ្លាំងអ្នកចង់ refreshing ញ៉ាំអានេះទៅបងប្អូនគ្រាន់តែថាជាតិផ្អែមគឺគេនៅតែមានផ្អែមចុះតែវាមិនផ្អែមខ្លាំងណាស់ណា ជូរញ៉ាំចំផាសិនមែនអូទៀបជូរ ទៀតមានអារម្មណ៍គាត់យកទៅច្បល់មួយស្ករ យ៉ាច្បល់ហើយគេដួសមកវែងមកវែងដាក់ចូលហើយមិនគេដាក់ទឹកផ្សេងចូលទៀតមិនញ៉ាំដូចទឹកតែទឹកអីទេបងនេះស្ពានច្បារអំពៅចុះមកដល់នេះទី1ហ្មងកន្លែងទី1ហើយខ្ញុំអត់ដឹងកន្លែងណាកន្លែងនេះខ្ញុំឃើញមនុស្សច្រើនខ្ញុំចូលកន្លែងហ្នឹងហ្មងអញ្ចឹងបងប្អូនចែកម្លែកផងមានស្អីញ៉ាំច្រើនទៀតនេះមិនដឹងស្អីគេខ្លះហើយបងប្អូនអើយខ្ញុំមកខាងផ្សារស្វាក់សាច្បារអំពៅពេលល្ងាចឡើងគឺមកលើកទី1នេះហត់ដល់ចូលទៅទៅក្នុងដើម្បីទៅញ៉ាំពងទាកូនលើកនេះបានមកស្អីណាតែគុជតែអីណានេះចង់ឲ្យចម្ប៉ារត់មកញ៉ាំអីនៅខាងច្បារអំពៅខ្លះកុំភ្លេច comment ក្នុងវីដេអូមក។